អាឡូសួស្តីលោកម៉ួយញ៉ាំម៉ួយទាំងអស់គ្នាបាទនេះជាប្រភេទ Honda PCX បាទ023ពណ៌ស៊ីម៉ង់បាទស្តុកថ្មីយើងទៅមកដល់ថ្មីថ្មីក្តៅក្តៅបាទបាទម៉ូតូនេះអឺខ្ញុំរៀបចំឲ្យអស់ហើយអញ្ចឹងពាក់ព័ន្ធនឹងប្រេងបាតប្រេងកាឡេទឹកស្អំអីហ្នឹងគឺខ្ញុំដូរឲ្យអស់ហើយគឺមកដល់គឺយកទៅជិះត្មងបាទហើយពាក់ព័ន្ធនឹងម៉ាស៊ីនខ្ញុំធានាជូនមួយខែបាទអញ្ចឹងសម្រាប់បងបងដែលមានបញ្ហា PCX អាចយកមកមើលបានបាទហើយអឺ ម៉ូតូនេះអឺពណ៌ស៊ីម៉ងហ៎បាទអញ្ចឹងសម្រាប់បងបងដែលចង់បានពណ៌ស៊ីម៉ងឆ្នាំខ្ពស់023អាចមកមើលបានបាទតម្លៃល្អបាទតម្លៃអឺ2000ជាងបាទឥឡូវខ្ញុំដាក់ចតុលកដាបង្ហាញទាំងអស់គ្នាបាទមកជុំមកកាមេរ៉ាមែនបាទ023បាទពណ៌ស៊ីម៉ងបាទឥឡូវខ្ញុំអឺដាក់សលេឲ្យស្ដាប់បាទម៉ាស៊ីនណែនបាទបាទអរគុណច្រើនវីដេអូនេះមានតែប៉ុណ្្នឹង។